2024ចាវិសាស័កមកនេះខាង8គឺកំពុងតែបើកទូរថយន្តគៀម៉ូនីងចំនួន6គ្រឿងចាហើយថ្ងៃនេះក៏មានដូចជា GAC 1គ្រឿងដែរដែលយើងធ្វើការយកមកពួកអលឡានវ៉ៃណាហើយក្នុងនេះសបឡាន Half-full ច្រើនបងHalf-full ដោយសារភ្ញៀវគាត់បញ្ញានេះគាត់រក Half-full ទិញតាមទឹកលុយចាអញ្ចឹងយើងមានដាក់ប្រភេទ Half-full មកខ្លះដែរ Half-full យើងដាក់មកដូចជាបាន2-3គ្រឿងដែរណាបងបងអាចមកមើលបានមើលតតបានជាមួយរថយន្តស្អាតស្អាតដែលនាំចូលពីវិសាស័កមកនឹងកាមេរ៉ា8ដែលជាចម្រើនដ៏ល្អបំផុតមកសម្រាប់បងប្អូនអរគ្នាដែលផ្ដោតសំខាន់ទៅលើឡានស្អាតចាគុណភាពខ្ពស់អីចឹងទៅចាមុខគេនេះ017018ខ្ញុំមើលប៊ីលសិនហើយសម្រាប់ទីតាំងវិសាស័កគឺនៅលើផ្លូវ1986ខាងការស្បសារិហុយចាបាក់លក់ចាប់ពីម៉ោង8រហូតដល់ម៉ោងមកថតវីដេអូមួយទូរស័ព្ទអីទូរស័ព្ទថតវីដេអូមួយអត់ទេទូរស័ព្ទថតវីដេអូឡើងទីមួយមើលថតខ្ញុំអេ017អីច្បាស់ហ៎អាយ៉ាចេញហ្មងមែនអូអាយ៉ាបងថតមួយឡើងធ្វើអីណាបាច់ share ថតវីដេអូឡើងចេញមកសិនអូខេចេញមកហើយដូចយន្តម៉ាស្អាតស្អាតកប់សេរីតែម្ដងរីកវិទ្យាសាស្ត្រអ្នកណាមិនស្គាល់វិទ្យាសាស្ត្រញឹមសួរចាវិទ្យាសាស្ត្រមិនថាអ្នកកូរ៉េអ្នកខ្មែរទេអ្នកណាក៏ស្គាល់វិសាស័កដែរវិសាស័កគឺយើងជារត់ឃ្លាំងមួយដែលលក់ផ្ដោតសំខាន់លើគុណភាពតម្លៃទីធូរថ្លៃមែនតើក្រមទីផ្សារណាបើយើងយកមកស្គាល់ពីប្រទេសកូរ៉េនេះឆ្នាំកាលឆ្នាំកដាទេតម្លៃធូរធូរជូនមកបងចាតែចង់បានឡានស្អាតហើយចង់បានទិញជំនួយដែលប៉ះចំខ្លះដែលយើងយកមកស្គាល់ចាហើយសំខាន់រៀបចំសេតធានាម៉ាស៊ីនបបលេខនិងមានការមែនតេនទៀតចាម៉ាស៊ីនបបលេខធានា3ខែមែនតេនដល់ទៅ3ឆ្នាំវាទៅពិសេសហ្មងដែរមានខ្លះណាអាចធ្វើបានទេវិសាស័កគឺតែឡានមកគឺយើងស្គាល់ប្រវត្តិឡានមានប្រវត្តិត្រឹមត្រូវអញ្ចឹងយើងធានាទៅអតិជនអស់គ្នាអត់ឲ្យមានការគេហៅថាសង្ស័យមន្ទិលអីអត់ទេគឺមកអែមជូតមកផងណាស្លូវខលិកឈិនដែរមកដែរហើយសូមមកតាអូខេសុំណានេះតិចចិត្តពេកវាហុយហងវាហុយហើយវាលើកដាថ្ងៃអានេះវានេះអានេះវាបាំងទូកង់តឺន័រហ្នឹងនេះអញ្ចឹងទៅបាក់យកស្បាអូយកំមកមកណាទៀតចូលចំប្រុសស្អាតក្នុងឡាយតែម្ដងអូគាត់បាក់ផងតែហើយម្នាក់ទៀតមកដែរបាទតែហើយម្ចាស់ទៀតមកដែរអូយខ្ញុំមានចិត្តណាស់ផងហើយទៀតតែថាតែខ្ញុំអត់ទេទៀតទេអត់ដឹងទេខ្ញុំទៅបងវិធីចាយកទៅនៅដាក់ខ្វាយទៀតតែចូល12 13ហ្នឹងហើយចាំជិះមកខ្ញុំអត់មកអស់នេះម៉ៃថ្មីហ៎ទូម៉ៃថ្មីហ៎ទូណែម៉ៃថ្មីណាថ្មីអានេះគេតាំតទូថ្មីហ៎ណែទូណាកាចាកាចាអានេះ013ចាស់ថ្ន3អូខ្ចីញ៉ៃឡានចាំមើលតអស់គ្នាណាថ្ន3រៀងបែបណាបើសំទូសាប់មើលឲ្យហែងថតឡានមកជុំបាទនេះទៅយេខ្ញុំចាំថតវីដេអូអូខេទៅឡាអឡោះហ្នឹងអូអាឡោះដៃណា
ឥឡូវវាថាទិញទុកទុកអស់រោតឡានលេខដៃអូ my god ខាងលឿនទីក៏ចាំខ្ញុំអត់តបោកអត់តដកលេថ្លៃឡានយើងឯមុនហ្នឹងតែខ្ញុំនិយាយគ្នាហើយឡាននេះយើងដាក់ទៀតអានេះដាក់ដៃនេះឡានលេខដៃចេញឆ្ងាយបើបងណាចាប់បានឡានលេខដៃអូខេណាឡានលេខដៃចង់បាននេះមកយកបានចាំដល់បាយពួកសិនអូកប់សេរីដាស់ហ្នឹងចាំបានហើយឡានយើងហ៎ចាំបានថ្មីហ្មេបាយព្រីតាមគ្នាសារីបងបងអានេះឡានរបស់ខ្ញុំឡានលេខលេខអូតូឯងច្រឡំលេខដៃវោវាមកចាឡានលេខឡានអូតូឡានយើងតាស្មាតផតាណាឡានយើងតាមួយឆ្នាំពីរជួយមួយឆ្នាំពីរចម្លៃទៀតណាឡោះអូម៉ាត់ខេ3កូន3កូន3កូនឡានអូរីជីណលតែម្ដងអូស្អាតស្អាតឡានយើងសោះចឹងចេះឆ្ងល់ឡានពីណាស្អាតម៉េះស្មាស្មាឡានលេខដៃគេផ្ញើទូមួយគ្រឿងមកអស់ក៏ប៉ះឡានពិសាស័កសោះថ្មីហ្មងចាថ្មីមិនសិនអីអូថ្មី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 ដល់ឡើយមើល017ចាពណ៌អូមានពណ៌ក្រហមណាស់ឯនេះមានពណ៌ក្រហមពណ៌ឈាមជ្រូកវាអាចក្រហមមិនក្រហមស្រស់ណាក្រហមឈាមជ្រូកណាវាក្លាបស្រស់អូយអើទិញតែទិញតែកន្លែងតែមួយនេះទំទៅទីសាល់វិញទីកន្លែងទីកន្លែងតែមួយឯងអីគេបងអីគេឡានយកយកតែគ្រូឆ្មាnice អរគុណបងអរគុណតេធីតាសម្រាប់អង្គរចាបងអរគុណអរគុណមកឡើយបងមកណាក់លក់និយាយរឿងជីកតិចក៏តែនិយាយអសិលលេះហ៎មកឡើយយើងចេញមកមួយគ្រឿងទៀតហើយជាមួយរថយន្តគីម៉ូរ៉េ17 full option ទីតឡានពណ៌កដោម៉េះក៏បានពណ៌អផែក៏បានដែរចាទីតឡានឡាននៅខ្លះវិសាសដូចនិយាយកដែរតឡាយចឹងមិនបាច់ចេះមើលឡានមិនបាច់អត់មានបងប្អូនដែរមានជាងមកមើលឡានក៏អាចទិញបានឡានស្អាតយកទៅប្រើប្រាស់ដែរតនីថាស្អាតស្អាតជូនគុណភាពតម្លៃចាការតនីគឺយើងស្តង់ដារមែនតើហ្នឹងអីយើងលក់យកថាយកគុណភាពមែនតើហើយតម្លៃគឺបាត់ឲ្យបងប្អូនទាស់ចិត្តតម្លៃគឺធូរមែនតើធូរជាងមកបងទៅទិញសេវាជួយទិញទៀតចាបងទិញសេវាជួយទិញក៏ដូចមកទិញវិសាសៈផ្ទាល់អញ្ចឹងអត់ចាំបាច់រងចាំអបាយមានក្នុងស្តុកច្រើនគ្រឿងលែងតែក្នុងស្តុកយើងអត់មានពណ៌ដែលបងត្រូវការបងកំងតែយកទៅមួយខែមកដល់3អាទិត្យចា3អាទិត្យមកដល់ហើយហើយពីក្រែមកគឺយើងមាននាំចូលរថយន្តច្រើនប្រភេទហ្នឹងបងមកមិនថាមតគី Morning Kia Ray Carnival អីក៏មានដែរតែពីតែកូរ៉េ Hyundai ស្អីគឺមានទាំងអស់ចានេះអានេះសម្រាប់អូថ្មីថ្មីអស់ផងឃើញហ៎ថ្មីមកថ្មីថ្មីចាំទូរស័ព្ទបងទូរស័ព្ទទីមើលតើទូរស័ព្ទយកមកຕົងកបាយចោលតាសេតាសេតាសេថតឡានមកជុំថតខាងសតក្នុងអាយអស់ហើយភ្ញៀវមើលអាយយើងឡាយវាមិនស្អីច្បាស់យើងថតរូបអីច្បាស់អាយភ្ញៀវមើលអីຕົកចិត្តវិសាសៈទៀតអ្នកណាមិនស្គាល់វិសាសៈទាំងកូរ៉េទាំងខ្មែរវិសាសៈគឺឯកតេសគីម៉ូនីងហើយលក់ឡានគឺមានស្តង់ដាយកតឡានស្អាតស្អាតមកលក់អីឡានអលួយឡានស្ទើរគឺអត់មានទេនៅខាងវិសាសៈមានតែឡានក្រេតអេមានតែឡានដែលល្អល្អចាបើនិយាយពីធានាវិញធានាអស់ទាស់ហ្មងហើយនឹងការរៀបចំ
riệp trăm cửa đại to cả nia có đại to chặt ba cha hay lán cửa miền bộc ba miền bộc miền cát to miền lịch tắc miền sinh đầu po miền khởi sân miền khởi bắp lê tê cứ mây xa xa hay cả lầu tịch tịch sầm khăn nông có mây cài có mây bạt khóm có mây bong bịt bao chả bong son đập bong vô son đập pi hạt phôi tới bong thu đây tà bong dương bị bàn đồ riêng á son đập pi hạt phôi thì chân chân mà lỡ bong bà ăn toa bà ăn riệp chấm tới tà chật chia nghe bong nè ăn riệp chấm tà bà riệp chấm xong bột phè mồi chả bộ riệp chấm bị xa xa riệp chấm lè mòn bột làm rồi riệp chấm ăn riệp chấm chật chia bong mưa à son đập pi bà đảo tới bong sau đó bây giờ về ban đồ riêng về ban ở thở thôn sạch đây được răng ở chẳng á hai nhà bà xử lý tiếp tiếp thì sau thì tiếp tiếp lấy kê lên trong dầu máu rồi sao sẽ tình dụng bị hưởng thấp thôi trả về đo đền lệ đi trả đập pi lại là thở trả bom trả mở đập pi tại nhưng mà hai cạnh trả nhưng thì miệng bom mở à chật chiêng bột hiệp trăm ok khỏe mỏi trả bom mưa sần mới sẽ bom sần lại xa xa đó nó bom mơ nắng ta bon tinh môi đăng môi mỏ cầm ai bon tinh à sôn đạp hai đạp mà tích bôn hẹp khai bon nó khơi trong đô lan xử lý kha chờ nè hai bây giờ chăm tiếp tiếp cái lên vô máu hai là cái lên vô máu hai ấy bôn vì nè vì cái lên vô máu bộ sĩ tiếp tiếp là rồi nè cái gì sản lập pi đây luôn sản lập pi cho chất chân mà bọn anh mở bán á thì ta sản lập pi nhưng miên à chất chiên cả miên cái chiên cả miên ba chiên cả miên miền tết tết ai bong mở miền bay buôn khử miền bay buôn khử đang nhầm mà hai bong phẹp sờ lại bong mui mui mòn do tập bong do đập pi tập phở tập bong chưa nhầm nhầm ớt chưa tập khóc na tê chẳng ai bong do tập phở thôn do đã về chập khôi khường khó mà bong chập khôi khường khó nè hay về chập khôi bập về chập về tới chập về mình say là o gì đó tôi về say là o bà chắc nhầm nhầm khan thường nhâm khan lụa yếu với bộ ảnh nó nhỏ hiền do mình lụa tiền của ấy là giờ tụi bây giờ hiệp leo mình cả đau có là vô tới chị ban tầm mà năm pí chắc đang thời tục chân á chân là nhiều còn ăn chặt chân chặt thơm mấy giờ sau chặt là lan à để tham bữa tới mong nắng bữa ăn say lõ nhưng ăn lụa cả đau rồi tụi mày khôi chmu chân á để bon chăm tịch chân mà lời bon mơ thì mua bon mơ sạch đai khăn khè một chôm mơ bát mơ khường nong cha hai năm nhập hẹp lại chuẩn bong special mà sẽ bong mau sẽ bong ở vậy cho cha không ngày đăng tiết nhưng bên tài lại xe ngày bong tiết xong rồi tài lại đi tài lại cọn mau từ cà phê chẳng một ngày đi thay mây hơi mỏng á hai bộ hai phu ní ở nhưng mà giờ mai chơi môn á bay khướng tầm ngày lúc on liền ta chơi nơi nhà ban bảo là ta chơi nơi dương chơi nơi nhâm nam dương nam lan hoa xem trên trời trà trắng nhâm ở sân ban bảo trắng nhiều quạt đằng này đằng thay bên hạt phô lụa thay sáng sáng na ở bên trời ban phục ban đấy tây bồng anh đi bọc hòm đi cài chiêng nè bọc hòm cài chiêng miền bốn khe đập đồ sơn bọ ban bao miền ở chập bình bọn cả ban đó nè bốn khe xịp phơi bọn xịp phơi nè ai đã to màu sáng sạm màu etelegram đơn lịch thật nó bong etelegram màu ở sạc xa lên lên hai bong chìm mềm lại bong lũ hoa nhâm dễ sống khăn mình ta nè cầm ao đôi bong bị trời này còn bị gì mới nhóm á quạt bong đầm lũ hai quạt lây thơ lan thì cầm ao đau nạ ca nặng bong chẳng muốn nặng bong chìm mềm chất tinh lan bong đầm lũ giờ mình bong bị khai đa chơi bong mấy cặp bây bốn năm thèm năm bây giờ tới chơi thử mấy rất khỏe ngày lo thầm thấy cầm ai lụa tam và mổ sân kê và đẹp và đà nhâm tình này tinh khai nhâm tình này ao mà cứ bong môn nồng bong ai mơ làm to sân ma thập chấm pinh chất chấm thơ ca sắc xa mà mình chơi tạ khoản tại trong bong lúa tạ lệ do tạ lệ quá ở đây ai bong mơ làm sân chấm pinh chất chấm giò đây thì hay bong lúa cứ dương bên mình tình này bây năm tết đó bong tình em sân bóp lấy bay khai hay mình tình bay năm hay lan môn nó vô tới cứ dân đô chào à nà khôi dân đô chào à đôi chỉ lọc thuyền lón dân đô lọc thuyền chào dân mơ ý tới mơ mỏ ơ ạc ơ nông mấy ơ chả là khoa khá lãnh nà sắc mỏ hả bồ chà anh đi bọc hôm anh đi lộ cao chiêng mà nè
con à. Ờ coi. Hai bà sen chị ăn mê mình nhảy Android tới giờ đặt mình nhảy Android chuẩn nhiều tiền u. À đây 10000 kg, à đây 80000 kg, kg tí tí cái mong mong, chị tới kg standard mà giờ giật vô lan chị kg chở đó nè. Giờ vô ta kg tí tí mà giờ tới kg tí thòm đáp phai nó sạch mong. Phai nó thmai nó sạch. Ờ bà bong cho rùm 4000 vì nó sa là 1200 chiêng bong tha 200 kia. 200 kia bong nè. Chà. 200 กระ មក ក៏ បង ចង់ បង ច្រើន ចិត្ត បង តិច ចិត្ត ច បង ភាសា សិន មក បើ អាច និយាយ ទៅ ពួក ខ្ញុំ welcome បង Telegram ភាសា សិន នៅ ចាំ បង ថា សម្រាប់ ខ្ញុំ នឹង គុណ ឲ្យ បង ថា ប្រមាណ បង ប្រមាណ ធនាគារ អី ចាំ បង ហើយ ចាំ បង សម្រាប់ ចិត្ត តាម ក្រោយ អញ្ចឹង ណា អត់ អី ទេ ព្រោះ អី អត់ ខ្ញុំ អាច អត់ បខំ ទេ អត់ បខំ ភ្នៀវ ទេ ធ្វើ ឲ្យ ភ្នៀវ គាត់ ស្រួល ខ្លួន បង ក៏ ថា ចង់ បង ចង់ រក ដែល បង ក្រុម នឹង ក៏ បាន ដែរ យើង នឹង cái này tao nói chuyện bò mà sẹn chợ người bên tập mà bên mà con sao ba mà chết lòng tì ý bao nhiêu mày ô mày lịch chỉ làm thiệt mới làm bớ cho anh mọi đắp kèn nhanh ចាំម្ដងពី10ចិត្តបងពីអឺចែថាអត់ឲ្យថាឲ្យខំច្រើនបាច់របស់ថាវាទៅបានយកមួយទេអូបើបើផ្នែកចង់រួចមកកូនចាអូខេនេះឡាននេះឡានឡាននេះឲ្យគេចង់អស់រោតតែហ្នឹងអាហ្នឹងយើងដាក់លេខដៃមកយើងអឺលេខដៃហ្នឹងអត់តើអត់ទេដៃអត់អូតូទេអត់មានពីរអត់ទេដាក់អូអេមកចឹង5រៀលថ្លៃចាប់កង់5រៀលអត់ទេអត់ទេតែទៅក្លាប់ដល់ Android ទៅមកអីស្អាតរបស់គេតាញាក់សាច់ចាថ្មីជ្រើងធូធូនេះឡាននេះឡាននេះបងបងណាចេះប្រើលេខដៃចេះមកមើលឡាននេះបងចាប់អារម្មណ៍អត់លក់ធូធូជូននេះនេះលេខដៃវិញដែរស្អាតណាស់នេះអន្តរ័យស្អាតទៀតអន្តរ័យមកពីកូរ៉េតែម្ដងអាយ៉ាហើយឡាននេះយាយពីយ៉ាងថ្មីជ្រើសបោះសើកង់ម្ដងតើបោះទៅទៅយ៉ាមែនអេនត្រយអីមានកដៅមានណាម៉ាស់ពុកម៉ាសាទៀតអូនេះបងនេះចេញមកឡើយចេញមកឡើយចាំតិចណាចេញមកឡើយចាំតិចមកគ្រឿងហ្នឹងចង់ក្រោយហ្នឹងគឺសម្រាប់ឡានដែលខ្ញុំប្រាប់តាបងថាអឺចិត្តជាបើបោករៀបចាស់បោក500ឡានក្បាល80ស្ដៅចេញមកឡើយបងស្អាតចូលទៅនោះបងបាយណាចាំមើលគាត់ចង់បងដំណើរទៅខកទៅឡើយទៅនឹងឡាយបងថតទៅបែបសំដៃមកស្មៃដៃចាំប៉ាត់ឡានគេវាមើលឡាយបងទៅឡាយឡានបាទ012បាទតម្លៃក៏10000បាទ017តម្លៃលើ10000បងប្អូនអាចមកមើលបានជាប្រភេទឡានមូលមូលលាក់មកមូលមូលហើយបាទ012នេះនិយាយពីបាត់ខ្ចីញញបាទអោនឲ្យមើលបាទច្បាស់ច្បាស់តែម្ដងបាទនេះអូមកជើងនេះមកជើងនោះហាហ្វូតាមមកគ្រឿងច្រឡំទូThank you.
បាទបងប្អូនចង់បានពណ៌ក្រហមនេះបាទស្លាយល្អឡានមូលឡានស្អាតនេះនេះបាទឲ្យស្លាយល្អមែនតើបងប្អូនណាបងប្អូនរហូត010 011អីអាចមើលពណ៌ក្រហមនឹងបានបាទតម្លៃលើ010 011បន្តិចទេ full option luxury support luxury sport នេះឈ្នាន់ gear វែង counter casual បាទ option ជាអូតូជាក្តោបបាទ stop មុខជាគៀងគុជបាទគៀងគុជ full option daylight បាទជាប្រភេទ luxury sport ណាឯឡានយើងមានគ្រឿងអីហ៎បាទចាំមើលផងអរគុណមកឯងតាមមកពីគាត់មកតាមដាក់ខ្លួនឯងហើយហើយខ្ញុំនឹងបាននៅសល់មួយគ្រឿងទៀត013 half full បាទឥឡូវមកដល់ខ្មែរតម្លៃវា8បន្តិចទេបាទ8000បាទ8000ជាងបងប្អូនដែលចង់បានរថយន្ត013បាទពាក់កណ្ដាល full ប៉ុន្តែជាប្រភេទឡានស្អាតបាទតម្លៃប្រហែលជា8ជាងបងប្អូនអាចមើលឡានមួយគ្រឿងនេះបានបាទហើយពណ៌ទៅ10គោអពតដកគោហ្នឹងឥឡូវចង់ស៊ីជាងសទៀតបាទបោះសដាក់មកគេរកតដកគោបាទដកគោយើងមើលទៅវាអត់សាំភ្នែកបាទស្អាតហើយបងប្អូនមើលឡានមួយគ្រឿងនេះហ៎ half full តម្លៃ8000ជាងមែនប៉ុន្តែកុំមើលឯតាឡាននិយាយពីថ្មីតែម្ដងបាទនេះជាក់ស្ដែងទាំងអស់គ្នានេះអូញាក់ហ្មងណែនេះឲ្យមើលមកជុំណាអូយយយឲ្យមើលមកជុំណែណាបាទអត់មានបុករួញអីទេបាទអត់មានទេសាច់ដៃត្រង់អាឡងភ្លឹងតែម្ដងបើនិយាយពីខាងក្នុងអេតាអូយថ្មីហ៎ពុកស្បែកទៀតបងប្អូនណាពុកស្បែកទៀតណែគាត់ណា full ទេវា half full បើឃ្លាំងសាច់សាក់យើងប្រាប់តែ full ខាហើយបាទមិនមែនយក half full ទៅតម្លើងគុជឲ្យស្រែកថា full ទេអត់ទេបាទគឺ half full ប្រាប់តែ half fullពូរ៉ាតាហ្វូលបាទហើយអេអាធាដាក់ចូលអេមិនបាច់ទេម៉េចដាក់ចូលហ៎អើដាក់ចូលភ្លាមតែម្ដងអើកុំដាក់ចូលអញ្ចឹងដាក់ចូលបាត់ហើយ 100% ណែអរិអត់មានទឹកជាងទេអត់មានទេលែងបាទឡាននេះមកដល់ហើយគឺរៀបចំជូនបងប្អូនមកស្អាត8000ជាងបងប្អូនណាបាទនិយាយបាទអត់មានពុកទេបាទនេះមកបាទនេះចាំឲ្យមើលបាទមិនមែនតែបាទមានពុកចាស់អូអានេះប្រាំងគៀបក្រោយទៀតមានប្រព័ន្ធទប់លំនឹងបាទនេះអេលុតបាត់ហើយអូបាទនេះឲ្យបងប្អូនដែលចង់បានរថយន្តគៀម Morning ទឹកតម្លាក់ពីកុងតឺន័រមកបាទទៅតម្លាក់មកពីកុងតឺន័រផ្ទាល់បាទធ្វើម៉េចបានទិញឡានតម្លាក់កុងតឺន័របានបាទបងប្អូនអាចមើលនៅឃ្លាំងសាសាបានមិនមែនឲ្យតម្លាក់ពីកុងតឺន័រឡានស្ទើណាតម្លាក់ពីកុងតឺន័រឡានស្អាតបាទឡាននេះបងប្អូនយកទៅលាងទឹកបោកពុកប៉ូលាជីហ្មងការមុនខ្ញុំប្រហោះលក់ដូចជា78000បាទ7000ប្រហែល100 7900អញ្ចឹងហើយឲ្យយកទៅតែអញ្ចឹងហើយកក់លុយមុនទៀតបានលក់ឲ្យបាទដល់ឥឡូវមានបងប្អូនខ្លះគាត់ថាគាត់នៅខែគាត់បានឡើងមកគាត់សុំរូបខ្ញុំថារូបខ្ញុំផ្ញើឲ្យប្រហែលស្លឹកហើយអញ្ចឹងណាដល់ពេលអញ្ចឹងបាទដល់ពេលអញ្ចឹងគាត់ថាចាំតនេគាត់ឡើងមកកក់លុយនឹងផ្ទាល់ខ្ញុំថាអឺមិនបាច់ទេបងយកមកយកមកកក់លុយបាញ់តាម ABA មកក៏បានដែរកក់100 200ក៏បានដែរខ្ញុំទុកឲ្យហើយទៅលក់តម្លៃនឹងឲ្យដល់ពេលហើយលក់ហ្នឹងខ្ញុំលក់តម្លៃសាំងអត់រៀបទេគាត់គ្រាន់តែប៉ូលីឲ្យបោកពុកឲ្យឲ្យប៉ុន្តែគាត់ចង់ធ្វើអីធ្វើអីបាទដូចជាមានជួសឆ្នាំជួសអីអាហ្នឹងគាត់ជួសខ្លួនឯងអញ្ចឹងណាបាទហាចាំដាក់នេះមកអញ្ចឹងគាត់យកឡាននេះចេញនេះទៀត
នេះយ៉ាងនេះមួយទៀតចេញហ៎ដល់ពេលចាក់ស្ដែងឥឡូវបងប្អូនណាចាក់ស្ដែងឡានមកគឺអត់មានរៀបអត់មានបាច់ចាំរៀបទេតម្លាក់មកលាងទឹកជីតែម្ដងបាទបោកទៅពុកបន្តិចស្អាតបាទចេញញញអានោះហាហ្វូលចោះចំហហ្វូលឥឡូវយើងទៅមើលអា full ណែ full option ណែអានេះ full option ណែណាបាទហើយតម្លៃពេលខ្លះប្រាប់តម្លៃទៅបងប្អូនយើងគាត់ឃើញគេលក់ហា full គេខ្ញុំលក់ហា full ឲ្យ 7,000 នេះអឺហេហេនោះពីណានោះយ៉ាត់យ៉ាត់ដាច់ទូននោះពីណាហៅហេងហេងចាញ់ហើយចាញ់ហើយនៅអោតឈ្ងោកហ្នឹងហើយល្មោកគីឥឡូវហើយបើកចេញមកណែអូននេះម៉ៃបាទឥឡូវចូល17ដាក់តដាក់ហ្នឹងតផ្លៃគេបត់អត់អីហ៎តតផ្លៃគេបត់អត់អីហ៎អូខេបាទគេបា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 គេគេនេះបងនេះសម្រាប់ឡានហាហ្វូចាដែលស្អាតនិយាយទៅឡានស្អាតណាយកមកខ្ញុំត្រៀមសម្រាប់រៀបជូនបង3ខែហើយមែនតើ3ឆ្នាំហើយឡានតានេះអត់បុកអត់បុកអត់ពុកអត់កាត់សបកមុំស្រិនមិនសិនបបដេកនេះស្អាតចាស់ចាជិះតានេះជូនបងមកអែមសិនជិះអីគឺមកតែមកលងាជូនអានេះពណ៌នេះក្នុងស្តុកយើងអស់ហើយឥឡូវតាមចូលមកថ្មីទៀតក្នុងសក់ពណ៌ហ្នឹងនៅចំណុចសល់021ចា021មួយគ្រឿងសម្រាប់ពណ៌កដោមម៉េចហ្នឹងហើយពណ៌ហើយសល់7នេះស្តុកថ្មីចាំមើលនេះសល់ប្រមាណចាសល់7សល់17នេះស្តុកថ្មីចាថ្មីស្អាតហើយបងអើយដឹងនិយាយទៅគ្មានអីរកកន្លែងតោះមិនឃើញឡើងសាសាក់មួយមួយមកកន្លែងតោះអត់ឃើញតម្លៃវិញកប់ធូធូមែនតើនេះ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 ពណ៌ក្រហមអែមកពណ៌នេះគឺដាក់យកហងសុយហ្មងដាក់មុខឃ្លាំងហ្មងពណ៌នេះគឺដាក់យកហងសុយតែឡានទិញពីសាសាតម្លាក់មកជីវឹងវឹងចឹងហ្មងសិតតឡានដែលយើងទិញពីអ្នកជីផ្ទាល់មិនមែនឡានគេបោះចោលយកមកលក់ជូនបងប្អូនខ្មែរយើងអត់ទេសិតឡានថ្មីថ្មីស្អាតស្អាតជាប្រភេទឡានមួយទឹកមួយទឹកស្រុកទេមិនមែនឡានទៅជុះទេឡានមួយទឹកបើពេលទៅជុះដូចវាអក្រក់មើលពេកមកមកសារទៅជុះហ្នឹងដូចវាអ៊ូគេវាយអ៊ូទៅជុះហើយបើយើងឡាននេះយើងទិញសិតតមានប្រវត្តិមួយមួយម្ចាស់ផ្ទាល់ខ្លួនផ្សេងផ្សេងកាត់ឈ្មោះមកផ្សេងផ្សេងគ្នាទាំងអស់ស្អាតដល់ក្រុមនេះតិចទៀតតិចទៀតតិចទៀតអូខេ stop អូយ៉ា GSC មកហើយបើ GSC មួយសិនតម្លៃម៉ាចាយពណ៌មិញអមិញពួកផ្សិនពេញនោះដូចជាក្បាលកៅបងណាក្បាលកៅក្បាលកៅអូខេអូខេឥឡូវចេញមក GSC មួយទៀតហេងហេងថេកគេចាំកាន់ទូរស័ព្ទទីមើលចាយទៅថតជិះជិះចេញតិចអើចាំទៅ GSC ចេញចាំទៅថតឥឡូវថតនិយាយពីឡានឥឡូវសួរចាដើម្បីមានអីនិយាយដល់13នេះនេះបងនេះអានេះមានអាគូក្រោយនេះយើងដូរឲ្យនេះអាយ៉ាអញ្ចឹងយើងដូរថ្មីជូនគាត់មានធ្វើមានអីមកសេតកង់ស្គួរអីមកនេះកង់ស្គួរទេអូបានចេញនេះមើលនេះចាមិនថ្មីហ្នឹងស្អាតស្អាតតែមិនដែរឲ្យបងអូនគាត់3ដងនេះមើលខ្ញុំប្រៀបធៀបរវាងហ្វូនិងអត់ក្នុងហាហ្វូនេះហ្វូគេមានអានេះចា
Full mong đập hèm phu. Đâm bơ thì dân phở mà tơ sắp sao bài này bằng bóng nào để chi tiết cài bỏ kê chẳng tờ chà dưới sự đi tầm ớt đây hoặc là áp đế kia lên thờ gặp lãng hay chà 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 ໃຫຍ່ໃດກໍອັນນະລາຍກໍຫັ້ນນະລາຍກໍສູ້ອີ່ຫັດຈ້າສັນອັດອັດໃຫ້ເປົ້າຢູ່ໄດ້ເດອັດໄມ້ອັດຄືຄວາຍໆສໍ 12 ຈຽງຫຼາຍລົດດາມາເມີນຈໍມາເມີນຈໍນັ້ນອ້າຍມາເມີນແຄມມາຈັກຂອງຈັ່ງຫັ້ນມາເມີນ300ມາເມີນ200ອີ່ຈັ່ງໃດຊົງສັບມັນສໍສໍມາຄືໃນບ້ອງຕົກຕັ້ງຫັ້ນອັນນີ້ຕະແຫຼະມາມັນພໍສໍພໍອັນນີ້ຕະແຫຼະມາມັນຕະປົດອັດກໍກາຍຈຽງອັນນີ້ 8 ຈຽງ 8 ສະດາຍອັນນີ້ 8 ຈຽງຈັ່ງມັນຫັ້ນບໍ່ບັດຫຼາຍນະບັດນະໂອເຄບໍ່ບໍ່ສັບບັດຫຼາຍ